ទៀតហើយអត់អីទៀតហើយបើក្រាបហើយតាមភាពអាក្រាបមកខ្លាំងណាស់ខ្លាំងបាទអត់ពីប្រយ័ត្នយ៉ាបានបាទមែនដេកបាទម៉ូតូអេនជិនបាទម៉ូតូបាទណឹងគ្រោះថ្នាក់ខ្លាំងណាស់នេះគឺជាសកម្មភាពយុវជនម្នាក់បានធ្វើសកម្មភាពដេកបាទម៉ូតូតែម្ដងដោយយកជើងដាក់លើកែបនិងដៃកាន់ចង្កូតយ៉ាងសង្ហាហើយសកម្មភាពវីដេអូនេះបានកាត់ឡើងនៅលើបណ្ដោយផ្លូវជីលីប្រាំត្រង់ចំណុចគីឡូម៉ែត្រលេខ105ស្ថិតនៅក្នុងភូមិសាខាកំពង់ឆ្នាំងហើយបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរតាមនោះបានឃើញក៏ថប់បង្ហោះនៅក្នុងបណ្ដាញសង្គមជាងឃើញថាសកម្មភាពនេះវាពិតជាគ្រោះថ្នាក់ខ្លាំងណាស់មេកំពុងតែភ្លៀងហមហើយគាត់ធ្វើសកម្មភាពជាម៉ូតូបែបនេះចុះបារអឺហើយទៅបាក់មួយរជនធំធំដែលធ្វើដំណើរលើដងផ្លូវប្រកាសណាស់គាត់នឹងគ្រោះថ្នាក់ដល់យុវជនជាជាមិនខានហើយសកម្មភាពវីដេអូនេះសូមផ្ដាំផ្ញើទៅដល់បងប្អូនដែលជាពលរដ្ឋទាំងអស់សូមគំជោគំរូតាមយុវជនម្នាក់នេះសោះវាគ្រោះថ្នាក់ខ្លាំងណាស់បតោគេឲ្យអង្គុយបាក់ត្រឹមត្រូវហើយគាត់នេះបែកជាដេកបាក់ម៉ូតូទៅវិញហើយគាត់ធ្វើសកម្មភាពបែបនេះមិនដឹងថាក្នុងខ្លួនគាត់គិតអីទេបែកគាត់គិតថាគាត់អស់ចាហើយប៉ុន្តែគ្មានអ្នកណាគេសារទេមានតែគេសារហើយមានតែគេបន់ឲ្យយើងវាមិនកម្លាំងទៅចិនសុំទូសនា clip with all the camera peep that bump all the kip or at what a mad hot man but hot do it that out អស់ឡាក់ដែរដៃបើកមកនេះប៉ុន្តែកាប់មុខគេណាក៏មិនដេកផ្ងាខ្នងជើងបើកគេបាទបាក់លោនេះផ្លូវជាលេខ5យ៉ាងលោលេខ105បាទឥឡូវលេខប្រភេទ5ហ្នឹងឯងទៅអត់ទៀតបាទទៅហើយក៏ទៅទៀតឡើយដេកទៀតឡើយអត់ដេកទៀតហើយបាទក្រាបហើយតាមភាពអាក្រាបមកក៏ខ្លាំងណាស់ខ្លាំងបាទអត់ពីប្រយ័ត្នយ៉ាបាទ